ียงเด้อมามามาจกทางซ้ายบ่จกทางซ้ายจิงสนาก็ตะไหนก็ตะโบลแม่นอ๋อจิงสนาบ่จิงสนาก็ตะมือปูนก็ตะแป๊ดตาบ่กูยิงยิงกูยิงบ่ไอ้บ่จิงนี้ខ្ញុំក៏មិនតន់កាត់จิงสนาណែតាจิงสนาណែតាបងមកមកចុះខាងស្មោះអីទៅណែអរគុណច្រើនណែណាខុសជាងអត់កាប់ទៀតហើយបើនៅអញ្ចឹងអញ្ចឹងគិតមិនទេអញ្ចឹងបើគេអត់ទុកចិត្តយើងមកណាត្រូវរកវិធីធីល្អតាអូយើងមានវិធីហើយថាត្រូវធ្វើយ៉ាងម៉េចសូមអញ្ជើញចូលមកកាន់សង់កុំបងអំកាន់សង់សម័យជាងខ្ញុំឯកាត់ជប់ទាំងថ្ងៃមិនសមចៃកាន់បានទាំងអង្គសូមបងប្អូនមកទស្សនាបើមកដូចឆ្មាតែខ្ញុំកាន់ស្អាតហើយខ្ញុំនេះគឺជាមនុស្សឆ្លាតខ្ញុំបាទគឺប្រុងសម័យជាងស្នាមនៅជាងស្និទ្ធអ្នកកាត់ខ្ញុំក្រន5កាត់តាមសម័យកាន់រួចហើយខ្ញុំនឹងកែឆ្នៃកាត់គ្រប់យុវវ័យកាត់បានទាំងអកាត់បានទាំងអបងបងអូនជឿញមកសាទូសាណាទោះយ៉ាងណាក៏មិនកាត់ខំកាត់មានថ្មីដៃថែមទាំងចិត្តស្មងកាន់ទាំងអស់ទោះប្រុសឬស្រីអូយអាណាទេហ្នឹងស្រីជ្រៀងអីលោឡាម៉េចមកគេសម្រាប់ហ្នឹងជ្រៀងរកប្រកាច់យកស្អីអូនណាកូនឯងទៅមើលមើលអាណាទេហ្នឹងស្រីជ្រៀងអីហ្នឹងលោឡាម៉េចផ្អើគេផ្អើអីមកគេសម្រាប់ចាំវាឲ្យឈប់ខ្លាំងហ៎អូប្រហែលអ្នកចិត្តខាងគេស្រែកច្រៀងលេងហ្នឹងម៉ែម៉ែសម្រាប់សិនទៅហើយឲ្យម៉ែសម្រាប់ម៉េចហ៎ហើយមើលមើលវាស្រែកច្រៀងឡើងអាភូមិប៉ុណ្ណឹងហ៎តែខ្មោចអើឯងក៏ងើបឡើងបើកភ្នែកមកវិញដែរអឺបើអញ្ចឹងចាំខ្ញុំទៅប្រាប់គេឲ្យបាច់ទៅទេទុកឲ្យម៉ែទៅអាណាគេហ្នឹងស្រែកច្រៀងលោឡាស្អីហ្នឹងម៉ែបាច់ទៅទេទៅស្អីខ្លងហ៎ដេកអត់បានទេមុំម៉ៅទេអញម៉ែសូមអញ្ជើញអ្នកប្រុសស្រីមកកាន់ជាមួយខ្ញុំជាមួយស្នាដៃជាងខ្ញុំទៅមកដល់ថ្មីកាន់តែប្រងខ្ញុំកាន់ទាំងស្រីយ៉ាតែខ្វល់ពីអ្វីមិនដឹងឯងគិតអីហ្នឹងហ៎បើមកជ្រៀងឥឡូវលោពេញភូមិហ្នឹងចឹងហ៎យីទូមីងហ៎ណាមីងឯងយើងប្រត់ពូឯងពីកើតហ៎មកហៅយើងមីងណាអូអ្នកឃើញទេតាអាក្មេងពីលជីកង់វ៉ាយើងប្រាប់មីងណាម៉ែប៉ុណ្ណឹងបានទេម៉ែកោចូលរួមណែទាំងអស់គ្នាញុំកាត់បើកាន់មិនស្អាតខ្ញុំមិនយកលុយទេខ្ញុំចូលមកកាត់ចូលមកចូលមកអ្នកទាំងអស់គ្នាអូកាត់មិនស្អាតខ្ញុំមិនយកលុយខ្លាំងណាស់វ៉ៃហើយជ្រៀងស្អីណាមានចេះណិតអ្នកចិត្តខាងទេអីហាហើយជ្រៀងស្អីគេហ្នឹងហ៎បាត់ស្អីគេស្ដាំបានខ្លាំងហ៎ខ្ញុំសូមបញ្ជាក់មិញនេះគឺជាវិធីរាលុយរបស់ខ្ញុំហើយមិញមកចេះស្អីដែរអត់ឲ្យពាក់ព័ន្ធហ្មងបាយមកជ្រៀងឥឡូវឡូរំខានគេចិត្តខាងនេះអាពីលអាចចង្រៃម៉ែប៉ុណ្ណឹងបានហើយចូលទេខ្ញុំវិញតោះហើយខ្ញុំឆើនៅមុខផ្ទះខ្ញុំតាខ្ញុំចង់ជ្រៀងខ្ញុំចង់ស្រែកខ្ញុំចង់ខ្សែអាឡូឡាមិនសំខាន់ខ្ញុំនៅមុខផ្ទះខ្ញុំញក់បានតែជ្រៀងមុខផ្ទះអីណាអាស្លាប់អានរត់ចាប់កំណើតយើងដាក់ទម្លាឯងឲ្យរស់ស៊ីអត់កំណើតឲ្យស៊ីបាយឆ្លាក់ឲ្យផឹកទឹកឆ្លក់អាអត់កំណើតអាគ្មានពាកអាចង្រៃម៉ែប៉ុណ្ណឹងបានហើយនៅខ្មាស់គេណែចិត្តខាងអូម៉ែតោះចូលក្នុងផ្ទះយើងវិញតោះណាម៉ែឯងចាំមើលណាឯងមិនងាយចប់ជាមួយយើងចេះដាច់ខាត់ឯងចាំមើលណាបានហើយម៉ែតោះ
บอกยืมมากัดซอกสาจิตไม่เอาเลยอ้อเรื่องลีชไงตรลังโลมันมันดาโรคจ้าจ้าเป็นจุดมีนแต่นเลือแอปซัสตราฟิมแต่มวยกดซัสตราฟิมซัสตราฟิมแอปซัสตราฟิล์มนั่งเพื่อกับชอบกลมรงไอเลิศนี่ดับใบเจสนาเพียบยนต์ขมายดอมมิ้นกุณเพียบประบอสซัสตราฟิล์ม